បាទជំរាបសួរបងចាបងបាទមែនបងចូលឆ្នាំសុខសប្បាយអត់សុខសប្បាយនៅផ្ទះអត់ផ្ទះហ្នឹងចូលឆ្នាំអត់មានតារ៉េចាយទេអត់ទេហើយថ្ងៃហ្នឹងមិននៅតែឯងទេអូនដើរបាត់ហើយដើរលេងអូខេតាន់ចូលឆ្នាំចប់មែនតើណាចាថ្ងៃហ្នឹងមួយថ្ងៃទៀតថ្ងៃនេះមួយថ្ងៃទៀតខ្ញុំមកលឿនពេកទេចឹងដោយសារខ្ញុំនឹកឃើញថាខ្លាចចូលឆ្នាំហើយចឹងទៅខ្លាចខាងមកអត់ជួបទេដោយសារទៅរហេតចាយអស់ដោយយ៉ាលើកមុនដែរខ្ញុំមក2 3ដងមកអត់ដែរជួបសួរទៅថាទៅរហេតចាយសួរទៅរហេតចាយហើយដល់ពេលហ្មងតែមកវារហេតចាយវិញវាគិថ្ងៃចូលឆ្នាំដល់ពួកខ្ញុំទៅខេតបាទចឹងហើយបងជួយឲ្យជំរាបឈ្មោះអ៊ំពូមីងលោកយាយលោកតាផងបាទចាខ្ញុំឈ្មោះសុកស៊ីម៉ុំបាទហើយគ្រួសារកូនប្រេងឈ្មោះប្រេងច័ន្ទពូច័ន្ទណាហ្នឹងហើយបាទឈ្មោះប្រូដាកូនឈ្មោះថាតារាអង្គមីងស្គាល់ដែរក្មួយតារាដែលពីមុនទៅរៀនចាស់ឥឡូវបានចូលរៀនខ្លះហើយមកប្រហែលថ្ងៃមុនខ្ញុំថតវីដេអូគាត់មួយមកវារៀនចាស់ដែរបាទគ្រួសារបងស៊ីម៉ុំហើយបានផ្ទះបានអីនៅសំរុំមកល្មមហើយមករយៈហ្នឹងឃើញទៅរៀនចាស់រហូតដល់ទៅបាននៅភូមិហើយមុនចូលឆ្នាំខ្ញុំមកមិនទៅឃើញទេចាទៅរៀនរហូតទៅរៀនដល់ណាដែរបងកំសោមចឹងដែរទៅដល់បាត់ដំបងអីចឹងហើយចែដើរគប់កន្លែងចាទៅទៅជុំគ្នាទាំងអស់គ្នាក្នុងអ្នកក្នុងភូមិទៅចាបាទទាំងអស់គ្នាតែទៅបើទៅលើក្រោយចូលឆ្នាំនេះកូនអត់ទៅទេអត់ទេគាត់ចូលរៀនវិញអូនរៀនបាទបាទអញ្ចឹងអ៊ំពូមីងជាលោកតាដែលសារខ្ញុំមានជំនួយឧបត្ថម្ភពីសប្បុរសជនខ្មែរចិត្តបុណ្យចិត្តធម៌ដែលគាត់រស់នៅរដ្ឋតិចសាសសហរដ្ឋអាមេរិកលោកពូសានឿបណាបងចាលោកពូសានឿបគាត់ជាសប្បុរសជនដែលគាត់តែងតែផ្ដល់ជំនួយឧបត្ថម្ភមកតាមរយៈខ្ញុំបានសម្បត្តិជននឹងជួយឧបត្ថម្ភទៅតាមគ្រួសារនៅតាមសហគមន៍ផ្សេងៗហើយមករយៈមុនចូលឆ្នាំជាហោហែមកនោះបានជាងច្រើនគ្រួសារដែរប៉ុន្តែនៅអខាន2-3 គ្រួសារដែលថតអត់ទាន់នៅសាគិចូលឆ្នាំពួកខ្ញុំត្រូវមានកម្មវិធីនៅខេត្តចាំបាច់យើងត្រូវធ្វើបុណ្យធ្វើទានពួកបុណ្យទានគេហៅថាបុណ្យទាននឹងមានកាលកំណត់តាណាតាផុតចូលឆ្នាំទៅយើងពិបាកធ្វើបាក់ជួបជុំចាស់ចាស់រាប់បាតបាំងស្គូលស្រង់ទឹកជូនម្ដាយឪពុកចាស់ទុំវិញចឹងណាចឹងហើយក៏ត្រូវទៅធ្វើជាចាំបាច់ឥឡូវនេះចប់សពគ្រប់បានត្រឡប់មកវិញពួកខ្ញុំក៏បានឡើងមកខាងសកុមថ្នោតពោះសង្កាត់ពនសាំងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញភ្លាមបាទហើយសុខទុក្ខបងមករយៈនេះទាំងអស់គ្នាទាំងបងប្រុសទាំងអីសុខភាពគាត់ហើយសុខទុក្ខក្នុងគ្រួសារឯងមិនដែរបងជួយជំរាបអ៊ំពូមីងយាយតាបានស្ដាប់ហ្នឹងមួយរយៈហ្នឹងសុខទុក្ខអីទេប្រីរៀងគាត់មិនសូវអីសូវដូចមុនរៀងគ្រាន់តិចទៅបាទគាត់អត់សូវអីយាយតាគៀកចូលឆ្នាំហ្នឹងគាត់ទៅធ្វើផ្លូវឲ្យកូនចឹងហើយត្នេអូទៅឡើងធ្វើផ្លូវចឹងហ្នឹងយើងអត់ទៅរើសចាយតែបានទៅឡើងធ្វើផ្លូវចាទៅឡើងធ្វើផ្លូវបានមក20,000ចឹងទៅយើងគ្រាន់តិចមកកោមហូបបាទគឺគាត់ដែលសុខភាពគាត់ដែលសូវធ្វើទុកដូចលើកមុនលើកអីទៀតណាអត់ស្អីបងចូលកើលើកមុនទៅរហូតចាយទៅអីចឹងដែលធ្លាប់គាត់ធ្វើទុកឬក៏ពេលខ្លះទៅតាមផ្លូវតាមអីចឹងគាត់ធ្វើទុកចេះមិនខ្មិចបងគាត់ធ្វើទុកចេះខំដាក់ខំស្គៀមខ្លួនឯងចឹងពេទ្យថាគាត់មិនខ្មិចឡើងឈាមទេមិនខ្មិចបងគាត់លើឈាមឡើងជាតិស្ករលាកសំខួរក្បាលអូចឹងយើងប៉ះពាល់ផ្លូវចិត្តផ្លូវអារម្មណ៍អីអត់បានទេណាបងគាត់ថ្នមចិត្តថ្នមកាយបន្តិចណាអត់មានទៅមាត់អីក្រេការោអីល្អឬតមអីដាក់គាត់អត់កើតទេខ្ញុំឈឺចឹងណាគេហៅថ្នមសំដីយកបងមានដែរមួយអត់តូចមួយធំអីដាក់គាត់អត់ចឹងអត់ហ៊ានហងខ្លាចគាត់ឈឺណាចា
បាទមកពីណាមិនដឹងបងខ្ញុំតែអត់ឈឺក៏ធ្វើឈឺដែរតែប្រពន្ធលោដាក់ឲ្យឈឺសិនញ៉ៃលេងណាបងហើយដោយសារគាត់ធ្វើຕົកចឹងដល់ពេលខ្លះគាត់ធ្វើការងារធ្ងន់ប៉ះពាល់អីសុខភាពអត់កើតទេអត់ទេដូចទៅរេចាយទៅអីចឹងគាត់ភីច្រើនគាត់បើកលំមកមែនបងភីច្រើនគាត់បើកលំមកហ្នឹងហើយតែបើដើរទៅហាក្តៅហើយដូចជាធម្មតាអត់កើតទេណាដើរតែខ្ញុំទៅគាត់បើកលំមកបើកក្តៅខ្លាំងគាត់អង្គុយខ្ញុំតែបើកអូយើងឆ្លាក់នេះបាទដោយសារអាចជំងឺមើលមានឡើងឈាមមានឡើងអីលើកចិត្តស្គរឬក៏ប៉ះពាល់ដល់លាកសោមគូអីហ្នឹងវាធ្វើទុកចេះតែមានសន្លប់មានអីដែរបងអត់សន្លប់ទេគាត់ខំខំដាច់បាទខំទៀនទៅតបអាយួងកងហោហ្នឹងកើអូតែយើងដែរឈឺចឹងដែរទៅប៉ែតទៅអីទៅបានបាត់ចាទៅប៉ែតវាមាននេះយើងគេប្រាប់គេទៅវាដល់យកលុយទេបាទគេមើលយើងដែរបាទហើយយើងហូបចុកអីតរៀងតមតមប្រៃតមរបស់ផ្អែមបាទហូបសាបសាបបាទនឹងធ្វើម៉េចបើសុខភាពយើងអញ្ចឹងហើយគាត់ឈឺអញ្ចឹងយូរណាស់បងយូរហើយតាំងខ្ញុំបានគ្នាអូមានប្រវត្តិជំងឺយើងមកធ្លាប់ដឹងឈឺដឹងអីតាំងពីមិនតាន់មានកូនណាណាហ្នឹងហើយបាទតែអញ្ចឹងរបៀបថែជំងឺថែអីហ្នឹងយើងដឹងរបៀបដឹងទម្លាប់អស់ហើយចាបងបាទដបងភ័យហ៎បងអត់ភ័យទេតាមធម្មតាអញ្ចឹងណាបាទហើយក្រោយមុនចូលឆ្នាំនេះទៅរើសចាយដល់ខាងទៅខាងកំពង់សោមចាកំពង់សោមបងបាទដល់ឥឡូវចូលឆ្នាំហើយនេះមានកម្រងទៅខាងណាទៀតកំពង់សោមទៀតអូយើងមិនបានទៅចូលចិត្តទៅកន្លែងតដាលចឹងព្រោះវាច្បោលយើងទៅតែលេងច្រើនចឹងទៅគេចេះបោះទៅយើងចេះរកបានទៅតែយើងទៅខាងណារកបានយើងចង់ទៅខាងណាទៀតបាទព្រោះធម្មតាទេការជួញដូរពេលណាយើងជួញចំណេញរបរណាយើងរកបានរកសល់យើងចង់រករបរហ្នឹងទៀតហើយយើងចង់រករបរណាដែលថាដាក់ទៅខាត់ដើមខាត់ចុងដាច់ក្បាលដាច់កតុយអស់ហ្នឹងចាបាទទៅលើកនេះគម្រោងទៅប្រមាណថ្ងៃបងហើយជាកន្លះខែຕົងកន្លះខែចុះកូននៅរៀនហ្នឹងនៅមួយពីណាចឹងនៅមួយយាយហើយយាយដាំបាយដើម្បីឲ្យហូបចឹងទៅចាវាអត់ទេជួនកាលវាដាំខ្លួនឯងចឹងទៅគាត់រៀងធំហើយគាត់ចេះដាំណាហើយបងនេះមានមកហូបចឹងទេទីងពងទាត្រីខយទីងទុកឲ្យគាត់ទៅគាត់ចេះធ្វើហូបខ្លួនឯងបាទគេដល់ពេលយប់ឡើងសម្រាប់នៅនឹងអញ្ចឹងទៅចាយប់ឡើងក៏សម្រាប់ខ្លួនឯងតែគេរៀងបាទរៀងធំហើយក្មេងប្រុសយើងអាចនៅបានគាត់បានទៅរៀនទៅសូត្រអីអញ្ចឹងទៅចាបាទជើលើកហ្នឹងយើងមានកម្រងទៅរៀងយូរម៉េចដល់ទៅ2អាទិត្យណោះព្រោះយើងចង់នៅយូរងាកមកផ្ទះយើងអត់មានលុយសល់មកញឹកពេកយើងអាទៅមកហ្នឹងយើងចំណាយសហ៊ុយណាយ៉ាងហើយទៅមកយើងសម្ហាត់គាត់ទៅចាក់សាំងជិត10លីត្រមុំដល់ពងសោមហ្នឹងហើយជិះឈប់ហ្នឹងណានឹងទីប្រើឬប្រើដល់កន្លែងណាយើងលក់យើងលក់ទៅហើយជិះប្រហែលថ្ងៃបានដល់ទៅពងសោមហ្នឹងមក2ថ្ងៃទៅមើលបើយើងចេញពីភ្នំពេញទៅជាធម្មតាបងចេញម៉ោងប៉ុន្មានចេញម៉ោង8ម៉ោង8ព្រឹកចាជួយអត់យើងងើបទៅម៉ោង4ភ្លឺទៅដូចងើបម៉ោង4ភ្លឺយើងនៅរៀបចំកូននោះយើងរៀបពីល្ងាចទុកហើយណាយើងអើយើងងើបយកពេករកមើលអត់ចាយអត់ឃើញណាងាត់យើងរកអត់ចាយតាំងឃើញយើងទៅម៉ោង8អញ្ចឹងទៅយើងដូចថាឥឡូវខ្ញុំសួរដូចឆោតណាសុំទោសណាបងនៅសាមិនថាជីកឬជីកគល់អីពេលខ្លះយើងចង់ដឹងដែរបើអត់សូវដឹងហើយណាមួយបាននិយាយសួរនាំទៅបានអ៊ំពូមីងគាត់ដឹងផង
តែយើងងើបម៉ោងថាយើងចេញទៅម៉ោង8ព្រឹកចុះចាយើងជិះទៅយើងជិះរើសតាមផ្លូវហោហែទៅឬក៏ទៅដល់គោលដៅណាមួយបានយើងទៅឈប់រើសយើងជិះលហូចឹងទៅដល់សាស្ពុយយើងឈប់ទិញបាយហូបអត់ទាន់បានរើសទេហ្នឹងហើយទិញបាយហូបមុនរើសហ្នឹងហើយហួសាស្ពុយដល់អីនេះពេងឡើងសាពេងឡើងយើងរើសដេញទៅលហូពេងឡើងចិត្តពេញណិលហ្នឹងណារើសដេញទៅលហូយើងទៅលក់នៅពេញណិលអត់ទៅលក់ទៅដល់ពេលនេះទៅរើសដល់ពេញណិលហ្នឹងម៉ោងប៉ុន្មានបងទៅដល់ពេញណិលហ្នឹងម៉ោង4អូតាំងពីព្រលឹមទៅដល់ពេញណិលម៉ោង4យើងរើសបានខ្លះហើយចាទួយហើយយើងទិញហូបទិញអីចឹងយើងជំនះក្នុងវត្តយើងលក់នៅល្ងាចហ្នឹងទៅលក់នៅពេញណិលហ្នឹងទៅហើយបានយើងទិញបាយហូបទៅជំនះនៅវត្តចាតែពេលស្អែកឡើងយើងទៅបន្តទៅមុខទៀតហើយយើងបន្តទៅយើងលក់នៅវារិញហើយដល់ពេលយប់ទី2ទៅសម្រាប់វារិញឬដល់ពងសោមយើងជំនះនៅវារិញទីវិយុហើយយើងអត់តាន់ទៅពងសោមភ្លាមនៅរើសបដិញវារិញហ្នឹងសបោកន្លែងរើសមែនមកសបោយើងចេះទៅទៅពួកគេមានផ្សារច្រើនចឹងណាបាទមានផ្សារមានរោងចក្រតាមរោងចក្រតាមអីច្រើនចឹងហ្នឹងយើងចេះដល់ទៅយើងទៅឆ្ងាយចឹងសបាយរើសជាងយើងនៅចិត្តចិត្តផ្ទះហ្នឹងហើយសបោមានឧបសគ្គដែរបងគិតថាអ្វីដែលជាផលលំបាកការលំបាកពេលដែលយើងធ្វើដំណើរផ្លូវឆ្ងាយទៅរើសចឹងដែរជួបផលលំបាកអីអាចចែកមានតើមានតើទៀតទេវាលំបាកជាងគេគឺម៉ូតូខូចឡើងទួយទៅវាលំបាកយើងពេលឡើងទួយម៉ូតូខូចលុតតាមផ្លូវចឹងដែរធ្លាប់លុតហើយយកដាច់បាយដាច់ទឹកតាមផ្លូវឯដែរមានដែរធ្លាប់ដាច់ចឹងដល់ពេលម៉ូតូក្មួយមិនតែម្ដងហងទេច្រើនដងចាបងទៅរើសចឹងដែរយប់ឡើងទៅសម្រាប់នៅវត្តនៅចឹងដែរធ្លាប់ខ្មោចលងអីនោះខ្មោចមិនលងយើខ្មោចលែងលងស្គាល់ខ្មោចឈរមុខហើយស្គាល់ចំណាំមុខអស់ពូលិចអីទៅដេកវត្តអីសង្ស័យខ្មោចលងនេះមុខនេះបាទមុំថាខ្មោចលែងលងដែរថាយើងធ្លាប់ទៅរើសអេតចែទៅអីខ្មោចដឹងចិត្តឯងលងប្រភេទនេះឲ្យទេបាទទៅដែរចំពេលខ្លះមិនភ្លៀងមិនអីយើងខែភាសាទៅចូលឆ្នាំហើយអាចកក់ខែដែរបងរើសទាំងភ្លៀងណាព្រោះភ្លៀងកាត់ភ្លៀងកាត់អីយ៉ាងទៅចាទេចៃកាត់ភ្លៀងហ្នឹងទាំងភ្លៀងហ្នឹងចូលដល់អាពេលមេឃភ្លៀងយើងដើរកាន់ស្បោងដាក់ដែកដាក់ញោមអីហ្នឹងអាចខ្លាចភ្នែកបន្ទូលទេអត់ទេពេលខ្ញុំតាមេឃភ្លៀងខ្ញុំក្វាត់ដែកក្វាត់អីចោលអស់ហើយអត់ហ៊ានទុកឯខ្លាចស្រូបលឿនខ្លាចចាស់ថាស្រូបឡៃខ្លាចភ្នែកបន្ទូលយើងរត់បានខ្ញុំចេះសួរបងអ្នកឃើញអីសួរហ្នឹងណាបងមនុស្សអត់ដឹងនេះហ្នឹងខុសត្រូវអីកុំប្រកាន់ឲ្យចែកអំពូមីងនិយាយតាស្ដាប់ផងយ៉ាងណាក៏វាជាបទពិសោធន៍គេហៅថាជារសជាតិជីវិតមួយដែលពេលខ្លះយើងចែកគ្នាដឹងវាមិនអាក្រក់មិនល្អទេអាហ្នឹងជាបទពិសោធន៍ជីវិតរបស់មនុស្សយើងម្នាក់ម្នាក់មនុស្សមានបំណិនគេហៅភាពប៉ិនប្រសប់ភាពស្ទាត់ជំនាញផ្សេងផ្សេងគ្នាណាបងយ៉ាងណាថ្ងៃនេះបងសុកស្រីមុំបាទម៉ាក់របស់ក្មួយប្រុសតារាបាទប្រពន្ធរបស់ពូច័ន្ទបាទកូនពូច័ន្ទពូច័ន្ទហើយបងមុំដែលគាត់ទៅរើសចាយហើយថ្ងៃនេះក៏បានសួរពីសុខទុក្ខការទៅរើសចាយនៅទីឆ្ងាយផ្លូវឆ្ងាយអីខ្លះបាទចែកជូនដល់អ៊ំពូមីងលោកយាយលោកតាហើយដែលសារមានជំនួយកដោឧបត្ថម្ភពីបងប្រុសចិត្តបនយធដែលជាសប្បុរសជនបាទលោកពូបាទច្រឡំហៅគាត់បងលោកពូសាននឿបបាទដែលជាសប្បុរសជនខ្មែរដែលគាត់រស់នៅរដ្ឋតេកសាសសហរដ្ឋអាមេរិកគាត់ផ្ដល់ជំនួយឧបត្ថម្ភមកសម្រាប់គ្រួសារដល់គ្រួសារបងណាចាបងបាទហើយចិត្តដល់ពេលទៅរេចាយទៀតហើយអញ្ចឹងឥឡូវបានទទួលជំនួយមកអញ្ចឹងអារម្មណ៍មិនដែរបងមានអារម្មណ៍ថាសុខចិត្តខ្លាំង
បានដើមចាក់សាំងត្របាទបានដើមចាក់សាំងកោមហូមហែបឲ្យទុកឲ្យកូននៅផ្ទះទៅយើងអត់សូវបារម្ភចាបងបាទយើងកូនមានអីទេអត់បារម្ភពីអ៊ំពីបាទយើងទៅចឹងដែរយកចានឆ្នាំងអីទៅដាំបាយតាមផ្លូវហ៎ដាក់តាបងត្រៀមសគួរគេលោកពេលគេអត់មានបាយលក់អីណាហ្នឹងហើយដាក់ទៅរហូតហ្នឹងតែភិកច្រើនបានដាំហ៎ក៏ទិញគេភិកច្រើនយើងដាំដាំយើងទិញដាំហូបគេយើងទិញគេទៅអស់10000អីតែមកពេលនេះយើងដាំខ្លួនឯងតែ10000នេះយើងបានផុតលាញអូបាទបាទអញ្ចឹងអរគុណច្រើនបងហើយខ្ញុំរៀបចំកដោសម្ភារៈជំនួយឧបត្ថម្ភលោកពូសាណើបដើម្បីប្រគល់ជូនទៅបងក្នុងឱកាសយើងថាឱកាសចូលឆ្នាំថ្មីណាបាទអរគុណច្រើនលោកពូដែលបានជួយដល់គ្រួសារពួកគាត់ទាំងអស់គ្នាបាទដែលនៅខាងសហគមន៍ភូមិថ្នោតពោះសង្កាត់ពុនសាំងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញឬក៏អំពូមីងស្គាល់ហៅថាភូមិសម្បត្តិជនណាបាទបាទអញ្ចឹងគោរពជំរាបសួរអំពូមេនិយាយលោកតាជាទីគោរពជាទីរាប់អានបាទក្រោយពីចូលឆ្នាំហើយឃើញថារឿងផ្លែកបន្តិចអំពូមេប្រហែលជាអំពូមេដឹងហើយហើយមិនមែនផ្លែកអីទេមុនចូលឆ្នាំខ្មៅដែរតែខ្មៅមកជុំឯងងុំក្រោយចូលឆ្នាំហើយគឺខ្មៅខ្លាំងតែម្ដងបាទព្រោះខ្ញុំដើរតាហាក្ដៅទេអំពូមេបាទហើយគេចូលឆ្នាំខ្មែរគេមានសំណាងដូចថាបានកមុំកមុំអីគេប៉ាត់ម្សៅប៉ាត់អីវាខ្ញុំគ្មានទេមានតែយាយយាយហើយនឹងសពូសន្តិសុខគេបាទប៉ាត់ម្សៅតែចូលឆ្នាំតែណាមានយាយយាយជួយយាយយាយគាត់ស្គាល់អូក្មួយអើយអ៊ំសុំប៉ាត់ម្សៅមួយបាទប៉ាត់ម្សៅមួយចឹងទៅហើយវាយើងកែកកែកអត់កើតទេបើនៅអាលិចប្រហែលជាគេបានក្មេងៗប៉ាត់អីហ្នឹងណាអ៊ំពូមីងបាទតែឃើញអ៊ំអ៊ំមីងពូលោកយាយលោកតាចូលឆ្នាំខ្មែរយើងនៅក្រៅស្រុកខ្លះបាទនៅតាមប្រទេសផ្សេងផ្សេងឃើញអ៊ំពូមីងលោកយាយលោកតារំរែកបាទជាពិសេសមីងមីងតែម្ដងឃើញអូរំស្អាតដល់ខ្ញុំមើលតាម Facebook មើលតាមអីចឹងណាបាទអញ្ចឹងយ៉ាងណាក៏អរគុណអំពូមីលោកយាយលោកតាទាំងអស់គ្នាបាទវិលសាយថ្មីម្ដងទៀតខណៈនេះខ្ញុំបាទសម្បត្តិជនបានស្ថិតនៅក្នុងភូមិថ្នោតពោះសង្កាត់ពុនសាំងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញដើម្បីបន្តការងារសប្បុរសធម៌ចុះទៅតាមមូលដ្ឋានតាមសហគមន៍ផ្សេងផ្សេងបាទខ្ញុំមានផែនត្រូវទៅខាងខេត្តព្រៃវែងដោយសារមានប្រមាណគ្រួសារទៀតដែលដាច់បាយដាច់ទឹកមែនទែនហើយខ្លះក៏អត់មានកូនអត់មានចៅនៅមើលថែហើយខាងសហគមន៍គេបានផ្ដល់ព័ត៌មានមកតែខ្ញុំអត់ទាន់បានរៀបចំផែនថាត្រូវទៅថ្ងៃណាបាទឃើញទីតាល់មែនទែនបាញ់ជារូបផ្ទះបាញ់ជារូបពួកគាត់មកថាទីតាល់អត់មានកូនអត់មានចៅខ្លះរកតាំងកមកគ្រាប់ដាក់ឆ្នាំក៏អត់មានដែរហើយលើហើយក៏មានចិត្តមួយថានឹងរៀបចំពេលវេលាដើម្បីទៅចុះទៅដល់សហគមន៍នោះហើយនៅខាងសហគមន៍ខាងកំពង់ស្ពឺមកកន្លែងដែលថាមានច្រើនពូសាពីការយាយយាយចាស់ចាស់បាទយើងលើហើយចេះតែមានចិត្តមួយអាណិតអំពូមីងឯថាគាត់អត់ដឹងទៅរកអីហើយអត់មានកូនអត់មានចៅអញ្ចឹងណាបាទហើយនៅតាមខេត្តមួយចំនួនទៀតដែលអត់មានលទ្ធភាពគ្រប់គ្រាន់ក្នុងការធ្វើដំណើរទៅទាំងពេលវេលាឬក៏ទាំងធនធានតខ្លួនចំណាយឬក៏មានជំនួយអំពូមេនិងយាយលោកតាទៅងាយស្រួលក្នុងការធ្វើដំណើរទៅលឿនដើម្បីបានទៅដល់ទីនោះជួយឧបត្ថម្ភពួកគាត់បានទាន់ពេលវេលាបាទគោរពអរគុណហើយងាកត្រឡប់មកថ្ងៃនេះគឺមានជំនួយឧបត្ថម្ភពីលោកពូសាណឿបបាទដែលគាត់ជាសប្បុរសជនខ្មែរដែលតែងតែផ្ដល់ជំនួយតាមរយៈខ្ញុំបាទគោរពជំរាបសួរដល់លោកពូដែរហើយថ្ងៃនេះខ្ញុំនាំជំនួយលោកពូមកជួយឧបត្ថម្ភដល់គ្រួសារបងស្រីសុកសេមុំណាបាទសុកសេមុំហើយគ្រួសារគាត់ឈ្មោះពូច័ន្ទចាបាទហើយកូនប្រុសឈ្មោះដារ៉ាបាទដារ៉ាឥឡូវទៅណាបាត់ហើយអត់ឃើញថ្ងៃនេះអត់ឃើញនៅផ្ទះ
ហើយថ្ងៃនេះមានជំនួយឧបត្ថម្ភថវិកា $50 $50ខ្ញុំទិញកមកក្រុងជំនួយនេះតាមពិតត្រូវជួយត្រូវឧបត្ថម្ភពេលចូលឆ្នាំខ្មែរតែឥឡូវយើងនៅមួយថ្ងៃថ្ងៃហ្នឹងចុងក្រោយណាថ្ងៃទី4ណានេះគេចូលត្រឹមថ្ងៃទី3យើងថាចូលដល់ថ្ងៃទី4ចាស់អត់តាន់ផុតទេសន្មតចាស់ហើយដល់ពេលខ្ញុំមក2ដង3ដងគាត់ទៅរើសចាយអ៊ំពូមីងតាំងពីលើកណាដែលទៅតាំងពីធ្វើអីនេះចុងក្រោយគេធ្វើសុបកាទៀវណាធ្វើសុបទៅសុបកាទៀវនឹងចប់ហើយទៅភ្លាមមែនបងចាបងធ្វើចប់ហើយតែនឹងទីតាមវាងតែទៅបាទហើយតាំងពីទៅនឹងរហូតទៅដល់គិចូលឆ្នាំមែនតើខ្ញុំបានមកតាន់បានមួយថ្ងៃចុងក្រោយហើយមួយថ្ងៃហ្នឹងយើងអត់ថតអត់អស់គូសាទេដោយសារតាមគូសាមួយមួយយើងជើងច្រើនហើយមកចូលឆ្នាំប្រហែលថ្ងៃនេះមានបានទៅណាទៅណីបងអត់បានទៅណាទេបងគិច្រើននៅភូមិហ៎គិច្រើននៅហ្នឹងនៅផ្ទះអត់មានទៅមើលគេលេងបោះឈូងចោលអង្គុញអីនៅវត្តនៅអីទេអត់បានដើរបាទនៅតែផ្ទះនៅចាំផ្ទះណាហ្នឹងបាទត្រាច់ផ្ទះរត់បានបាទបាទចឹងហើយក៏មានថ្ងៃនេះខ្ញុំទិញនេះបងទិញមើលមានអង្គរមកក្រុងមានទឹកត្រីទឹកស្អាតទឹកខប៊ីចេងបាល់ស្កហើយជំនួសដោយកសែងនេសាចូលឆ្នាំហើយនំពាក់អត់តាន់បើកទៅវិញចឹងកុំឲ្យខ្វះដោយសារខ្ញុំបញ្ចូលឲ្យគ្រប់បំលាយ 50% 2 4 6 8 10ចឹងថាវិការជំនួយលោកពូសាននឿបបាទដែលសប្បុរសជនខ្មែរដែលគាត់រស់នៅរដ្ឋតិចសាសរដ្ឋអាមេរិកគាត់ផ្ដល់ជំនួយមកថាវិការ $50អញ្ចឹងខ្ញុំទិញនេះអស់100,000ណាបងបានអសល់លុយ100,000ទៀតពីគ្រប់100,000ទៀតបងអញ្ចឹងប្រគល់ទាំងអស់បាទទាំងលុយហើយទាំងសម្ភារៈអស់ណាបងបាទទទួលបាទតប៉ាស់តំណាងតែនេះលពូបានមកប្រគល់ដល់គ្រូសាស្ត្រពួកគាត់ហើយខ្ញុំគោរពអរគុណមែនតើដល់ទឹកចិត្តរបស់លពូដែលតែងតែចែកម្លែកក្តីអនាគតស្រឡាញ់មកជាទឹកចិត្តដល់ធំធេងណាពូឲ្យបានជួយមកគ្រប់កលៈទេសៈទាំងអស់ដែលលពូផ្ដល់ជំនួយមកតាមក្មួយយកមកដាក់តាមគ្រូសាស្ត្រនៅតាមសហគមន៍ផ្សេងៗអានេះគ្រូសាស្ត្របងសុខសំមុំអញ្ចឹងបានគ្រប់ចំនួនហ្នឹងណាបងបាទបងមានពាក្យអីនិយាយឬក៏ជូនពរទៅលពូដែរចាសសូមអរគុណលោកពូសានលឿនចាសសូមអរគុណលោកពូសានលឿនដែលមានជំនួយខ្ញុំ50បានកទឹកត្រីទឹកស្អាវមានលុយមានឆាកាដែលពេលចូលឆ្នាំសូមឲ្យលោកពូមិនចូលពេលចូលឆ្នាំនោះសុខភាពល្អកុំឲ្យជំងឺមកបៀនបៀនបាទបាទអរគុណច្រើនលោកពូបាទសុខសប្បាយដែលលោកពូបានជួយដល់ពួកគាត់ហើយក្រងទៅរើសចាយវគ្គវគ្គចូលឆ្នាំហើយហ្នឹងទៅឆាប់ឆាប់នេះឬក៏ថ្ងៃណាស្អែកហ្នឹងបងអត់ទៅស្អែកចាំបើកុំខ្ញុំមកថ្ងៃហ្នឹងតាន់ទៅបាត់ទេនឹងចាបាទខ្ញុំមានអារម្មណ៍មួយថាចូលឆ្នាំហើយខ្លាចជាពួកគាត់ទៅរើសចាយបាត់ទៀតដល់អញ្ចឹងហើយណាមួយដូចថាយើងជំពាក់សន្យាបាទពាក្យថាជំពាក់សន្យាមានន័យថាពីមុនជំនួយនឹងត្រូវជួយចំពេលចូលឆ្នាំប៉ុន្តែដោយសារចូលឆ្នាំយើងកលតិស័កពេលវេលាធ្វើអត់ទាន់អញ្ចឹងហើយក៏ស្រោខាងចាំចូលឆ្នាំហើយអញ្ចឹងការងារជាដំបូងដែលក្រោយពីចូលឆ្នាំហើយត្រូវមើលថាជំពាក់សន្យាអីគេខ្លះអញ្ចឹងក៏ស្រោមកឲ្យបានទាន់អញ្ចឹងជាសំណាងមែនតើដែរអ៊ំពូមេងបាទដែលយើងអាចខ្ញុំអាចមកទាន់ថ្ងៃដែលគាត់ទៅត្រៀមនឹងទៅរើសចាយវគ្គក្រោយទៀតបាទអញ្ចឹងចាប់ពីស្អែកខាងស្អែកទៅមករឿងស្ងាត់ភូមិទៀតណាចា៎បងបាទយើងស្ងាត់ទៀតដោយសារសិតតែអ្នកទៅរើសចាយទៅម្ដងនេះទៅគ្នាច្រើនណាបងទៅញ៉ាំសិមៅពេលនេះហើយបំផលហើយប្តីញ៉ាំច្រើនទៅយើងទៅដល់ពៀនចាទៅខាងពងសោមទៀតចាបងគឺទៅខាងប្រយប៉ែតអីស៊ឹមទៀតម្ដងណាបងគ្រប់តែដល់នោះដែរតែផ្លូវវាឆ្ងាយឆ្ងាយហើយយើងបាក់រកឯងយូរច
ទុបមិនបានអត់ដែរទៅព្រៃវែងស្វាយរៀងអីចឹងអត់ដែរទៅហ្មងអត់មានអ្នកចាយវិញចង់មើងងាយថាខេតហ្នឹងអត់មានអ្នកចាយហ្មងមិនមើងងាយវាអត់ដែរអត់ដែរទៅណាបាទយើងធ្លាប់ទៅនិយាយលេងអំពុមិញដែលធ្លាប់ទៅរើសខេតណាបានយើងទៅខេតហ្នឹងទៀតបើយើងទៅខេតផ្សេងយើងអត់ដែរទៅដូចផ្សងព្រេងចាយើងមកស្គាល់អត់ស្គាល់ណាមួយទៅគឺថ្មីទាំងអស់អត់ស្គាល់អត់ដឹងទៅសម្រាប់នៅណាបាយទឹកកលុកកលិកកន្លែងឬអីក៏យើងអត់ដឹងបាទដល់អញ្ចឹងទៅទៅកន្លែងណាក៏ធ្លាប់ទៅកន្លែងហ្នឹងទៅហើយអ៊ំពូមីងលោកយាយលោកតាមានកន្លែងណាឬឯចាយបានអីជួយខមមិនប្រាប់បងមុំផងខមមិនមកចាំខ្ញុំប្រាប់គាត់នៅរដ្ឋអ៊ំពូមីងនៅអូស្ត្រាលីនៅបារាំងនៅអាមេរិកមានកន្លែងឬឯចាយនៅសាន់ហ្វរាន់ស៊ីស្កូនៅកាលីហ្វ័រញ៉ានៅមីនីសូតានៅឡុងបេជបាននៅរដ្ឋតិចសាសលពូសានឿបអីមានកន្លែងណារើសឲ្យចាយបានជួយខមមិនប្រាប់មកខ្ញុំប្រាប់ពួកគាត់ឲ្យជីកលម៉ក់ជីកលម៉ក់គាត់ហ្នឹងទៅរើសចាយនៅហ្នឹងបាទបាទរើសយើងលក់បដាអញ្ចឹងណាបាទនិយាយលេងអ៊ំពូមីងលោកយាយលោកតាគាត់ណចែកម្លែកឲ្យកុំឲ្យ stress ពេកបាទឲ្យអ៊ំពូមីងលោកយាយលោកតាគេថាសើចច្រើនចម្រើនជ្រួញសើចច្រើនចម្រើនសុខភាពល្អបាទយ៉ាងណាគោរពអរគុណដល់សប្បុរសជនខ្មែរទាំងក្នុងនិងក្រៅប្រទេសបាទជាពិសេសលោកពូសានឿបបានម្ចាស់ជំនួយចិត្តបនចិត្តធัวដែលមានចិត្តសប្បុរសបានជួយឧបត្ថម្ភមកតាមរយៈខ្ញុំបាទសម្បត្តិជនឧបត្ថម្ភដល់គ្រួសារបងស្រីសុខសិរីមុំបាទហើយនឹងពូច័ន្ទហើយនឹងក្មួយប្រុសតារាបាទក្រុមគ្រួសារគាត់មានគ្នា3នាក់4នាក់ទាំងប្រុសម៉ៅបាទគីគីបាទអត់ភ្លេចផងដែរដែលបងវត្ថាតែងតែសួរហើយគាត់ថាឆ្ងល់ថាម្ចាស់ទៅរើសឯចៃបាត់ចឹងទៅឃើញរៀងស្គមឥឡូវអត់មានឥឡូវរៀងខាន់វិញណាបាទឡើងសាច់វិញហើយរៀងឡើងសាច់វិញដោយសារអត់ទៅមានអ្នកនៅមើលខែដាក់បាយដាក់ទឹកឲ្យដិតដល់បាទគោរពអរគុណគោរពជូនពរដល់សប្បុរសជនលពូមចាក់សំណើសុខភាពល្អប្រជជនយឺនយូររាល់ការខុសឆ្គងដោយពាក្យពេចន៍កាយវិការសម្ដីសម្ដៅកន្លែងណាមិនសមរម្យបាទដោយការប្លែងផ្្លាត់ចេះមិនដល់គិតមិនយល់បាទមានការខុសឆ្គងគេហៅដំរីជើងបួនគង់តែមានផ្្លាត់តម្រំសម្បត្តិជនចេះតិចភ្លេចក៏ច្រើនបាទលែងអីនឹងមានកំហុសមានតែការសុំលើកម្រាម10អធិស្ស្រ័យបៃតងពីអង្គភូមិមានជាលោកតាទាំងអស់គ្នាបាទគោរពជូនពរជូនរួមជាតិទាំងក្នុងនិងក្រៅប្រទេសដែលនិយមទស្សនាខ្សែវីដេអូរបស់ខ្ញុំបាទសម្បត្តិជនចេះល្អដែលផ្សាយទៅហើយបាទជាក្រុមការងារសប្បុរសធម៌ស្ម័គ្រចិត្តចុះទៅតាមសហគមន៍សេងសេងបាទកុំភ្លេចចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយផងដើម្បីបន្តការគាំទ្រនៅសកម្មភាពការងារសប្បុរសធម៌ទាំងអស់នេះគោរពអរគុណជូនពរសុខភាពល្អជួបគ្នានៅវីដេអូក្រោយៗបន្តទៀតបាទ